កងដៃវែងល្អល្អខ្លាំងខ្លាំងគុំដេកនៅលើថ្មមានរស់ទីចំណេញក្រើនខ្នាត9 10សង់ទីម៉ែត្រធំធំខ្លាំងខ្លាំងទាំងបងប្អូនណាត្រូវការចំកងនឹងនឹងដៃវែងជើញហើយអងណាគុំដេកលើលើថ្មI'm going to go.